ិយមិត្តរទេសនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺលើកតេតងទៅនឹងតារាកំប្លែង Vanilla បានស្និទ្ធស្នាលជាមួយនឹងបុរសវ័យក្មេងម្នាក់សង្ស័យជាគូស្នេហ៍ថ្មីតារាកំប្លែងនឹងសម្ដែងដែលជាកូនស្រីសំណប់ចិត្តរបស់អ្នករៀបចំកម្មវិធីកំសាន្តរបស់ស្ថានីយ៍ទូរទស្សន៍ CTN លោកសវណ្ណរទ្ធីហៅលោកតាវិចទ័រគឺកញ្ញាវ៉ានីឡាត្រូវបានគេសម្គាល់ឃើញថាក្រោយពីនាងបានផ្ដាច់ពាក្យជាមួយអតីតគូដណ្ដឹងដែលជាកូនម្ចាស់វង្សលខោនភីសកុនធីលោកផនរាំងសីរួចមកតារាស្រីវ័យក្មេងរូបនេះហាក់បីដូចជាមិនដែលលេចលឺព័ត៌មានថាមានទំនាក់ទំនងស្នេហាជាមួយបុរសណានោះឡើយខណៈដែលអតីតគូដណ្ដឹងរបស់នាងបានរកឃើញគូអនាគតថ្មីទៅហើយយ៉ាងណាមិញស្រាប់តែពេលថ្មីៗនេះមានករណី Facebook មួយត្រូវបានគេសង្ស័យថាជាគូស្នេហ៍ថ្មីរបស់នីឡានោះបានបង្ហោះរូបថតយ៉ាងផ្អែមល្ហែមគៀកកោជាមួយកញ្ញាវ៉ានីឡាដែលរឹតតែធ្វើឲ្យប្រិយមិត្តទស្សនិកជនដាក់ការសង្ស័យកាន់តែខ្លាំងថាអ្នកទាំងពីរលួចតាក់ទងបង្កាត់ភ្លើងស្នេហ៍ជាមួយគ្នាយ៉ាងណាមិញទោះបីជាថតរូបបង្ហាញពីសកម្មភាពយ៉ាងស្អិតល្មួតរបស់តារាកំប្លែងកញ្ញាវ៉ានីឡានិងម្ចាស់ករណី Facebook នោះបង្ហាញភាពផ្អែមល្ហែមដូចគូស្នេហ៍នៅគ្នាយ៉ាងណាក្តីក៏អ្នកទាំងពីរមិនធ្លាប់ទទួលស្គាល់ថាជាស្នេហាឡើយពោលគឺបានត្រឹមតែប្រាប់មហាជនថាគ្រាន់តែជាមិត្តភក្តិស្និទ្ធស្នាលធម្មតាប៉ុណ្ណោះទន្ទឹមគ្នានេះដែរកន្លងមកកូនស្រីលោកតាវិចទ័ររូបនេះបានបញ្ជាក់ក៏ដូចជាអះអាងជារឿយៗថាទំនាក់ទំនងខ្លួននិងបរិះដែលសង្ស័យថាជាគូស្នេហ៍ខាងលើគឺស្ថិតនៅក្នុងនាមជាមិត្តភក្តិនឹងគ្នាតែប៉ុណ្ណោះខណៈដែលគ្រប់ពេលមានកម្មវិធីទូចធំឬដំណើរកំសាន្តអ្វីមួយអ្នកទាំងពីរតែងតែទៅជាមួយគ្នាព្រមទាំងថតរូបគៀកកោយគ្នាយ៉ាងស្អិតល្មួតស្ទើរដូចស្រមោចនឹងស្គរដែលអាចជាចេតនាបញ្ជាក់យ៉ាងច្បាស់ថាលើសពីមិត្តភាពគួរក៏សម្គាល់ថាតារាសម្ដែងកញ្ញាវ៉ានីឡាបច្ចុប្បន្នមិនត្រឹមតែក្រសោបបានឱកាសការងារច្រើនពីអាជីពសិល្បៈដូចជាលេងកំប្លែងនិងសម្ដែងរឿងប៉ុណ្ណោះទេគឺនាងគឺជាតារាស្រីដែលកំពុងតែស្ថិតនៅក្នុងក្រសែភ្នែករបស់មហាជនតាមរយៈរូបសម្ផស្សដ៏ស្រស់ស្អាតនិងជាទីគយគន់ពីក្រុមហ្វូងកន្លងជាបរោះជាច្រើនទៀតផងប្រសិនបើបេះដូងរបស់នាងនៅទទេស្អាតមិនជាប់ជំពាក់វែកវិនជាមួយបរោះណាម្នាក់មែននោះ